បាទបងប្អូនយើងអាចប្រើរបស់អស់នេះដោះច្បាប់ហើយដាក់វាចូលវិញប៉ុន្តែខ្ញុំប្រើវិធីផ្សេងសួស្ដីបងប្អូនសូមអញ្ជើញមើលវីដេអូខ្ញុំ Map Country Map ស្រែកវីដេអូនេះខ្ញុំនឹងបង្ហាញដាក់ច្បាប់ចូលក្បាលកលាស់ម៉ូតូវិញហើយបង្ហាញដោះវាចេញណាបងប្អូនអញ្ចឹងតោះយើងពិនិត្យមើលក្បាលកលាស់នេះផ្លេតអូខេនឹងច្បាប់វាទាំងពីរហ្នឹងគេអាហ្នឹងដោះចេញហើយដាក់ចូលវាយើងគាត់តែញាត់វាចេញចូលអូខេអញ្ចឹងឥឡូវតោះយើងបើហើយវាណាបងប្អូនអញ្ចឹងឥឡូវយើងរៀបវាចូលអូខេយើងត្រូវការស្អីគេត្រប់វាពីព្រោះពេលយើងសង្កត់វាមកពីលើវាមកទៅចង់លាតចេញហើយអញ្ចឹងយើងប្រើអីនៅក្រោមនេះត្រប់វាណាបងប្អូនខ្ញុំប្រើប្រដាំងអូខេបងប្អូនហើយសបកពូវាម៉ូតូនេះខ្ញុំគ្របប្រដាំងដើម្បីកុំឲ្យវាកោតដែកស្នាមដែកអីអញ្ចឹងហើយខ្ញុំប្រើកណាត់ដែរណាបងប្អូនអញ្ចឹងអូខេតោះខ្ញុំធ្វើច្បាប់ខាងនេះអញ្ចឹងខ្ញុំដាក់ប្រដាំងទៅហើយគ្របប្រដាំងទៅជាមួយពូវាម៉ូតូកុំឲ្យវាខូចដែកអីអញ្ចឹងបងប្អូនអូខេដូចតែអញ្ចឹងទៅអូខេតោះអញ្ចឹងអានេះយើងដាក់ខាងតឹងវាតឹងគ្នាអូខេអានេះដូចវាធូរជាងបងប្អូនឃើញហើយគេអានេះដូចវាតឹងជាងដាក់វាទៅក្រោមទេបងប្អូនទៅក្រោមឥឡូវយើងរៀបសាវាហើយទៅហើយសាវាបងប្អូនណានេះពីតូចអីនេះបងប្អូនអូខេនៅខាងលើដូចវាធំជាងនៅខាងក្រោមវាតូចជាងអញ្ចឹងដាក់អាតូចជាងនៅក្រោមអូខេយើងដាក់អាធំជាងនៅលើហើយបើយើងពិនិត្យមើលវាច្បាស់លាស់វាមានកលាក់កលាក់ឲ្យចាប់ជាប់ជាមួយដងច្បាប់ហើយយើងដាក់អាកលាក់ហ្នឹងទៅលើណាបងប្អូនអូខេអញ្ចឹងយើងរៀបវាចូលឲ្យហើយមកទៅអញ្ចឹងទៅអេមួយពីរហេរៀបវាចូលទៅអញ្ចឹងទៅហើយយើងដាក់វាលើអាដងច្បាប់អីនឹងហេមួយសួរទៅហេបងប្អូនដាក់វាទៅអញ្ចឹងទៅហើយទៅយើងប្រើកណាត់ក៏បានយើងប្រើសបកពូវៀនម៉ូតូក៏បាននេះពូវៀនម៉ូតូកាត់វាប៉ុណ្ណឹងទៅទំហំវាទៅហើយយើងដាក់វាលើហ្នឹងបាទបងប្អូនដាក់វាលើហ្នឹងទៅអញ្ចឹងទៅហើយខ្ញុំប្រើសាវទេពីព្រោះវាស្រួលសរុញអូខេសាវទេ10មីលីម៉ែត្រលេខ10ណាបងប្អូននឹងហេនេះលេខ10អូខេវាចង់នេះឥឡូវបើឲ្យ focus គេលេខ10ហើយទៅយើងសង្កត់វាទៅណាបងប្អូនសង្កត់វាទៅអូខេខ្លះណាវាចេះវាចុះបើវាអញ្ចឹងយើងសាកវាទៀតសាកវាទៀតហេឥឡូវចូលហើយបងប្អូនហេឥឡូវចូលហើយបងប្អូនហើយយើងតេសវាខំអង្គើវាយកអីវាយវាចាំខ្ញុំបង្ហាញខ្ញុំថាតេសវាបើចង់ដឹងវាជាប់ច្បាស់ល្អខ្ញុំថាមើលប៉ុណ្ណឹងខ្ញុំដឹងវាជាប់ច្បាស់ល្អហើយពីព្រោះយើងមើលកលិកវាណាបងប្អូនប៉ុន្តែយើងអាចវាយវាថែមអីអញ្ចឹងទៅណា
Okay, we charge back low and on. Right, the time either. Okay, hey, you tell you check about your mug a let wear, you call mug a let wear. We aim at man, jung we. Joel, hello, duh, young duh, we win. Duh, we bump on with those that clear, but then you buy chain. Hey, bump on. Duh, we jump proud, sound, jet. Lee late the pee and a bump on. Hey, late the pee. Young drop beer. Young bite jump proud, but down there before young bite beer. We learn, you call proud and not mouth. Nah. Prao gần đất máu. Sao hay dương ba chân prao của viên mà tô thế. Họ đã về lớn nó vay cho mua ở nhổ. Nó bao con. Rồi nhưng bà hai hay nhưng ta bảo hai bà giặt à con sao ở nâng về cái tiền. Giặt về cái tiền. Nó bao con. Bà bao con miệng đại trọ tui tui dương ai đã về khăn nông là khăn nông nề. Đại trọ tui tui đập vì bố bê dương vay về tranh về cái tiền cho đại trọ tui tui nâng. Bởi ta như là mình đã chọn tui tui cho mình là thông. Thế, cho những đại thơ viết nông đi. Thế, bóng ô khai việc tiết. Rô mình đang. Ok. Ok. Đại viên dành chân máu. Thế, nè, vì chú hơi. Bởi dắt mình tên. Thế bọc ôn khơi nè, vì là bột ấy. Thế, thấy đây như khoa là. Thế, chú rụp ơ hơi. Nâng. Hay nào. Ok, bọc ôn là. Xôm ơ cún, đài mơ video. Nhóm xôm like, xôm subscribe. Ok, bọc ôn xôm dưới nhập liền.